បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញមេរៀនពាក់ព័ន្ធនឹងការផុសរូបភាពចូលទៅកាន់ Community ដើម្បីទទួលបាន Subscribe ទទួលបាន View កាន់តែកើនជាមួយនឹងអ្នកគាំទ្របាទអរគុណអញ្ចឹងបងប្អូនដឹងហើយពាក់ព័ន្ធនឹង2022 YouTube បាន update ទៅលើ Community ដែលពីមុនគឺត្រូវការ1000 Subscribe ប៉ុន្តែបច្ចុប្បន្នត្រូវការតែ500 Subscribe បងប្អូននឹងបើក Community បានតែម្ដងបាទ Community នេះមានអត្ថប្រយោជន៍ច្រើនមែនទែនជាមួយនឹង Community tab ដែលបងប្អូនអាចផុសរូបភាពផុសវីដេអូជាមួយនឹង Q&A ឬក៏ poll របស់បងប្អូនទាំងគ្នាដែលសួរគេថាតើពេញចិត្តអត់មេរៀននេះមេរៀននោះអញ្ចឹងណាបាទគេហៅថា poll image និងវីដេអូដែលដោយបងប្អូនបានឃើញនៅក្នុង Channel សមាគមកម្ពុជាបានផុសបែបនេះបាទ share ចេញពី Channel ផ្សេងក៏បានដូចខ្ញុំ share ចេញពី Channel លោកគ្រូឈុនវាសនាចូលមកកាន់ Community របស់ខ្ញុំអត់មានផលប៉ះពាល់អីទេបងប្អូននេះបាទមិនមែនថាលុះត្រាតែ Channel យើងទើបអាច share បាន Channel ផ្សេង share មិនបានទេបាទនេះគឺយើងអាច share បានដូចគ្នាសូម្បីតែនេះអីគេ Mr. Brad នឹងប្រហែលលាននេះក៏ខ្ញុំ share ចូលមកដែរហើយជាមួយនឹង Top Out the Lady ក៏ខ្ញុំ share ចូលមកដែរបាទអូខេតោះឥឡូវយើងធ្វើទាំងអស់គ្នាដើម្បី share បានអញ្ចឹងទី1បងប្អូនសូមចូលមកកាន់ Community Post លក្ខណៈរូបភាពបាទនេះនៅពេលដែលបងប្អូនចូលមកកាន់ YouTube Studio បងប្អូនអរគ្នាបន្តទៀតវានឹងឲ្យបងប្អូនអរគ្នាចូលទៅកាន់កន្លែង Dashboard ប៉ុន្តែបងប្អូនចុចកន្លែងនេះបាទ Create a Post បាទ Create Post ចុច Create Post នឹងមកវានឹងបើកឲ្យបងប្អូនចូលមកកាន់ tab Community តែម្ដងហើយបងប្អូនសូម select រូបភាពនេះ select រូបភាពទាំងអស់បាន5បងប្អូនគ្នាអាចប្រើតាមទូរស័ព្ទដៃក៏បានតាមកុំព្យូទ័រក៏បានដែលពីមុនគឺទូរស័ព្ទដៃបានអាចធ្វើបានប៉ុន្តែឥឡូវកុំព្យូទ័រក៏អាចធ្វើបានរហូតដល់5ដូចគ្នាពីមុនកុំព្យូទ័របានតែ1ទេឥឡូវបាន5តែម្ដងហើយយើង select ទៅបាទពេលយើង select យើងចាប់ផ្ដើមរកឯកសារយើងអាចចុច select ឯកសារយើងរូបភាពនេះមួយរូបភាពនេះមួយដោយប្រើ Control Key click បាទឬក៏បងប្អូនប្រើ select key ទាំងអស់បែបនេះខ្ញុំឥឡូវខ្ញុំ select ទៅ2ទេខ្ញុំយកទៅ2ដាក់ចូលបាទអរគុណអញ្ចឹងវាធ្វើការ upload មក2តែម្ដងបាទនេះ upload 2ចូលមកបាទអូខេតមកទៀតបងប្អូនhierសូមយកនៅ description link បាទ description link នេះគឺមិនមែនថា spam ឬក៏អីទេបងប្អូនមិនមែន spam link ទេគឺយើងធ្វើឲ្យ grant នៅ view យើងតាមរយៈ link URL របស់ YouTube ផ្ទាល់បាទឧទាហរណ៍ថានេះគឺជាមេរៀន VPN ដែលខ្ញុំបាន live កាលពីយប់មិញដែលនាទីហ្នឹងគឺខ្ញុំសាររហូតដល់26នាទីបាទដែលរអាក់រអួល system ក្នុងការត្រួតពិនិត្យបាទអរគុណហើយខ្ញុំ right click យក current URL តមកទៀតខ្ញុំគ្រាន់តែផុសចូលហើយខ្ញុំធ្វើការសរសេរអក្សរមួយម៉ាត់មកបាទទ្រឹស្ដី VPN បាទហើយយើងចុចដើមចុច postបាទទៅបាត់ហើយអញ្ចឹងយើងបានអញ្ចឹងបើសិនជាបងប្អូនចង់កែអក្សរធ្វើម៉េចឥឡូវវាផុសទៅបាត់ហើយនេះចង់កែអក្សរយើងគ្រាន់តែចុចកន្លែងនេះចុចថា edit បាទអញ្ចឹងយើងអាចសរសេរថារកលុយតាម VPN រកលុយ YouTube បាទតា VPN បាទឡើយនេះដាក់ចេះមកបាទអូខេអញ្ចឹងយើងចុចផុសម្ដងទៀតអញ្ចឹងយើងធ្វើការ update ហើយបាទអរគុណមានប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយ